ខ្មែរអូនិយាយមួយទៀតណាកុំមកនិយាយមួយទៀតតែគេនិយាយតាក់តងថាអូយស្រុកខ្មែរហ្នឹងងើបមួយវាយមួយអឺណាដូចកែមលៃមើលសួរតិចមើលពីណាអ្នកស្លាប់កែមលៃហ្នឹងបើចង់ដឹងច្បាស់មែនទេទៅសួរអាទៅសួរអាកបីចាទៅសួរអាកបីវត្តភ្នំសេរីអាហ្នឹងដឹងច្បាស់ជាងគេណាមើលកែមលៃហ្នឹងជាសត្រូវរបស់ពីណាពិតប្រាកដកែមលៃមិនមែនជាសត្រូវរបស់ហ៊ុនសែនទេណាប្រាប់ឲ្យច្បាស់ហាសំរងស៊ីកែមលៃមិនមែនជាសត្រូវរបស់ហ៊ុនសែនទេកែមលៃបានជាសត្រូវរបស់សំរងស៊ីច្បាស់ប្រកបដឹងគេនិយាយថាម៉េចទេអ្នកនយោបាយបើសិនឲ្យរាំងស៊ីធ្វើធំសាហាវជាងសម្ដេចហ៊ុនសែន1000ដងហើយមនុស្សរាំងស៊ីនេះគឺអ្នកនយោបាយកកបងណាអ្នកដែលជាសត្រូវរបស់កែមលីមិនមែនហ៊ុនសែនទេប្រាប់ឲ្យច្បាស់មិនសត្រូវរបស់ចាសត្រូវរបស់កែមលីមិនមែនរដ្ឋាភិបាលរបស់ប្រទេសកម្ពុជាទេសត្រូវរបស់កែមលីរាំងស៊ីឯងនឹងច្បាស់ហើយណាសូម្បីតែលឹមកញ្ញាក៏ដោយលឹមកញ្ញាក៏ដោយរាល់ថ្ងៃហ៊ានក្បាលទៅចោតថៃអត់ហ៎អ្នកដែលបាញ់សម្លាប់លឹមកញ្ញាលឹមកញ្ញាណាដៀលរាំងស៊ីឯងមិនខ្លះលឹមកញ្ញាដៀលរាំងស៊ីឯងមិនខ្លះតែលឹមកញ្ញាដែរដៀលហ៊ុនសែនណាលឹមកញ្ញាដែរដៀលរដ្ឋាភិបាលកម្ពុជាអត់លឹមកញ្ញាដៀលតែសំរាំងស៊ីឯងទេនៅពេលដែលលឹមកញ្ញាងាប់នៅថៃមិនមែនរដ្ឋាភិបាលខ្មែរទៅសម្លាប់នៅថៃទេគេចាប់បាននៅជនជាតិថៃនោះប៉ុន្តែសួរច្បាស់មើលតើលឹមកញ្ញាជាសត្រូវរបស់ពីណាហ៎ប្រាប់ឲ្យច្បាស់ហ៎ពេលខ្លះរាំងស៊ីឯងពេលនិយាយឲ្យថាចាំថាមនុស្សដែលរាំងស៊ីឯងនិយាយនោះជាសត្រូវរបស់ពីណាប្រកបអរគុណទៅណាអរគុណទៅនេះឥឡូវនេះកឹមសុខាមួយទៀតប្រយ័ត្នប្រយែងកឹមសុខាបានចេញផុតដល់ខ្លួនប៉ុន្តែប្រយ័ត្នប្រយែងខ្ញុំប្រាប់ឲ្យច្បាស់ណាកឹមសុខាត្រូវទទួលខុសត្រូវនឹងជីវិតរបស់ខ្លួនឯងកឹមសុខាគួរតែអរគុណរដ្ឋាភិបាលទៅដែលបានថែរក្សាអ្នកឯងឲ្យនៅមានជីវិតដល់ប៉ុណ្ណឹងបើសិនជាបច្ចុប្បន្ននឹងកឹមសុខាឯងដើរចេញខ្ញុំប្រាប់ហ៎ព្រោះរាំងស៊ីបាននិយាយអីអត់មានពីណាម្នាក់ដែលត្រូវជួយការពារសឹមកឹមសុខាទេកុំភ្លើពេកណាគេបន់ឲ្យតែកឹមសុខាងាប់ទេប្រាប់ទៅគ្មានពីណាសុបាយចិត្តជាងនៅពេលកឹមសុខាងាប់ហើយមានតែរាំងស៊ីទេមានតែពួកប្រឆាំងទេដែលសុបាយចិត្តប្រទេសមួយដែលគេកាន់កាប់គេបារម្ភជាងគេបំផុតអ្នកនយោបាយស្លាប់នៅលើទឹកដីរបស់ខ្លួនឯងប៉ុន្តែបើសិនពួកប្រឆាំងសបាយចិត្តជាងគេគឺអ្នកប្រឆាំងនឹងងាប់នៅលើទឹកដីរបស់ស្រុកកំណើតរបស់ខ្លួនឯងណាព្រោះប្រយោជន៍បានតែគេមានឱកាសបានស្រែកណាប៉ុន្តែនេះអ្នកដឹកនាំប្រទេសមួយទាំងមូលនេះភ័យណាស់ណាភ័យណាស់ប្រាប់ឲ្យច្បាស់ទៅណាកុំម្នាក់ម្នាក់ពេលគេចាប់កឹមសុខាក៏ខុសគេលែងវិញក៏ខុសគេលែងក៏ខុសចាប់ក៏ខុសដែរប៉ុន្តែគ្រាន់តែយ៉ាប់យ៉ែងកឹមសុខាយ៉ាប់យ៉ែងគេលោទៅសមាធិអីទៅគេលោពីណាទៅសមាធិជាមួយចេះណាគេលោទៅបួសអីទៅទៅអីចឹងទៅប្រយ័ត្នទៅមើលឲ្យច្បាស់ប៉ុន្តែប្រាប់ឲ្យហើយណាកឹមសុខាអត់មានអីជាប្រយោជន៍របស់ប្រទេសកម្ពុជាទេចាគាត់បានសុំឈប់ហើយគាត់មិនគេឲ្យគាត់ធ្វើនយោបាយទេមនុស្សដែលបុណ្យនឹងធ្វើឈរឈ្មោះឲ្យគេបោះឆ្នោតគឺអ្នកឯងជាមនុស្សដែលអត់មានទោសនៅពេលដែលឯងជាមនុស្សធ្លាប់មានទោសគឺគេឲ្យអ្នកឯងឈរឈ្មោះទេគេឲ្យច្បាស់ណាប្រាប់ឲ្យច្បាស់អញ្ចឹងហើយនៅពេលដែលកឹមសុខាលើកលែងទោសបើសិនជាមានរឿងអីកើតឡើងចំពោះកឹមសុខាកុំបន្ទោសរដ្ឋាភិបាលឲ្យសោះកុំបន្ទោសរដ្ឋាភិបាលឲ្យសោះប្រាប់មុនឲ្យច្បាស់ណាប្រាប់មុនច្បាស់រាំងស៊ីឯងនេះគ្មានអីសុបាយចិត្តជាងឲ្យតែកឹមសុខាមានបញ្ហាទេណាកុំនិយាយថាខ្លួនឯងនឹងស្រឡាញ់ប្រទេសជាតិចាលពូវ៉ាត់ផាន់ជំរាបសួរចាកំឡុងជំរាបសួរចាវ៉ាន់ធីជូជំរាបសួរណាអត់មានអីសុបាយចិត្តជាងឲ្យឲ្យកឹមសុខាមានបញ្ហាទេប្រាប់ច្បាស់ហើយមួយទៀតតោះឥឡូវនេះចូលរឿងប៉ុណ្ណឹងណាចូលរឿងសពរាំងស៊ីប៉ុណ្ណឹងហើយចាឲ្យដឹងថារាំងស៊ីនឹងស្រឡាញ់ជាប្រុសខ្មែរឬក៏អត់ចាឥឡូវនេះតាក់តងជាមួយនឹងដែលកងកម្លាំងចាដែលម្នាក់ម្នាក់ល្បីវិទ្យុបារាំងហ្នឹងណាគេយកទៅនិយាយចាដែលមានមីសវណ្ណរាដែលមានអីខ្លះទេខ្ញុំមិនចាំថាមានឈ្មោះអីខ្លះឈ្មោះអីខ្លះទេចាអ្នកដែលគ្រប់គ្រងបពប្រឆាំងហ្នឹងដែលគេនិយាយថាអូកងកម្លាំងឥឡូវហ្នឹងណាទៅហាមឃាត់សិស្សនៅតាមវិទ្យាល័យចាកូនសិស្សសាលាអត់ឲ្យចូលរួមនយោបាយទេអត់ឲ្យសែននយោបាយទេអត់ឲ្យអីទេបងប្អូនណាខ្ញុំឃើញណាដូចជានៅពេលដែលកងកម្លាំងនឹងគាត់ផុសខ្ញុំឃើញដូចជាគាត់អត់មានកូនអ្នកដែលអង្គុយនឹងអត់មានពាក់ឲ្យកូនសិស្សទេណា អ្នកដែលអង្គុយនឹងគឺគាត់អត់មានពាក់អាយកូនសិស្សទេខ្ញុំនិយាយការពិតអានេះខ្ញុំឃើញតាមវីដេអូដែលវិទ្យុបារាំងអន្តរជាតិគាត់បានផុសណាគាត់បានផុសគឺគឺកងកម្លាំងនឹងគឺគាត់អត់បានគាត់អត់បានគេហៅថាអត់បានទៅមើលខ្ញុំឃើញកៅអៅកូនសិស្សអីទេខ្ញុំឃើញដូចជាកៅអៅធម្មតាធម្មតាអញ្ចឹងទេប៉ុន្តែបើសិនជាកងកម្លាំងគាត់បានទៅប្រាប់កូនសិស្សចាគាត់បានទៅប្រាប់កូនសិស្សដែលនៅក្រោមចាក្រោមថ្នាក់ទី10ក្រោមថ្នាក់ទី9ចានិយាយរួមនៅក្រោមថ្នាក់ទី12និយាយយ៉ាបើស្រួលចាប់នៅក្រោមថ្នាក់ទី12បើសិនជាកងកម្លាំងគាត់បានទៅចូលរួមទៅប្រាប់ថាមិនឲ្យចូលរួមសកម្មភាពនយោបាយមិនឲ្យ share ពីនយោបាយអីដឹងហេតុអីអត់ចាដឹងហេតុអីអត់បងប្អូនទី1ក្មេងណាក្មេងដែលនៅក្រោម18ឆ្នាំខ្ញុំគិតថាគាត់អត់ទាន់ស្គាល់ទឹកដៅទឹកត្រជាក់គាត់អត់ដឹងថាវាជារឿងពិតឬក៏មិនពិតទេពេលខ្លះគាត់ឃើញព័ត៌មានតាមគ្នាគាត់ក៏ share តាមគ្នាណាបងប្អូនគាត់ក៏ share តាមគ្នាគាត់អត់ទាន់មានសិទ្ធិសម្រេចចិត្តថារឿងនឹងវាត្រូវឬក៏ខុសទេប៉ុន្តែបើសិនជាក្មេងនឹងគាត់ក្រោម18ឆ្នាំបើគាត់ share ព័ត៌មានមិនពិតអានឹងធ្វើឲ្យប្រទេសវាជ្រួលច្បល់ធ្វើឲ្យរឿងនឹងវាកាន់តែវែងឆ្ងាយអញ្ចឹងហើយបើសិនជាគេបើសិនជាគេទៅទៅណែនាំមិនឲ្យធ្វើខ្ញុំក៏គ្រប់គ្រងដែរខ្ញុំក៏គ្រប់គ្រងដែរក្នុងនាមខ្ញុំជាប្រជាពលរដ្ឋខ្មែរមួយក៏ខ្ញុំគ្រប់គ្រងដែរជាទូទៅក្មេងក្រោម18ឆ្នាំណាគេអត់អមែនមិនឲ្យអ្នកឯងធ្វើនយោបាយទេព្រោះឥឡូវនេះអ្នកណាអ្នកណាក៏មានកាតព្វកិច្ចយោធាដែរខ្មែរមានកាតព្វកិច្ចយោធាអញ្ចឹងនៅពេលដែលអ្នកចាប់ថ្នាក់ទី12អ្នកឯងមានចាចាប់ពី18ឆ្នាំឡើងអ្នកឯងមានសិទ្ធិចូលរួមធ្វើនយោបាយចាអ្នកឯងមានសិទ្ធិចូលរួមធ្វើនយោបាយប៉ុន្តែនៅពេលដែលអ្នកឯងនៅក្រោមថ្នាក់ទី12បើន័យថាការសម្រេចចិត្តរបស់យើងអត់ទាន់ត្រឹមត្រូវទេពេលខ្លះយើងតាមនេះបងប្អូននឹងនិយាយពីថាអញ្ចេះស្អប់គេម្នាក់ណាបើគេអត់ស្អប់ជាមួយទេ share និយាយធ្វើម៉េចឲ្យគេស្អប់តាមធ្វើគេឲ្យស្អប់តាមអាហ្នឹងឯងមូលហេតុដូចគ្នានៅពេលអ្នកធ្វើនយោបាយខ្លះខ្លួនអញហេតុអីបានពេលខ្លះប្រទេសមួយទាំងមូលខ្ញុំប្រាប់ណាពេលខ្លះយើងខ្លាយទៅជាអាយ៉ងរបស់គេអត់ដឹងខ្លួនចាសំបីតាពួកដែលនៅកូរ៉េពួកអីដែលនៅជប៉ុនពួកអីរាល់ថ្ងៃការពារការពារថៃរាល់ថ្ងៃពេលខ្លះចូលក្នុងផ្ទះរបស់គេដែលដឹងខ្លួនអ្នកខ្លះទៀតចូលក្នុងផ្ទះរបស់គេដែលដឹងខ្លួនណាអញ្ចឹងហើយបានឲ្យម្នាក់ម្នាក់ឬក៏ឪពុកម្ដាយដែលឃើញកូនចៅយើងហ្នឹងដែលក្មេងនៅក្រោម18ឆ្នាំត្រូវតាមមើលបើសិនជាគាត់ share ព័ត៌មានផ្ដេសផ្ដាសដែលតាក់ទងទៅនឹងសង្គមដែលតាក់ទងនឹងរឿងអីចឹងយើងម៉ែឪនេះក្នុងនាមជាអាណាព្យាបាលនេះយើងត្រូវតែមានតំណែងតំណងល្អមួយគ្រូឬក៏មានតំណែងតំណងអីចឹងទៅដើម្បីកុំឲ្យមានបញ្ហានឹងវាកើតឡើងកាន់តែធំតទៀតពេលខ្លះដោយសារក្មេងគាត់អត់ទាន់អីគាត់ដឹងទេថាហ្នឹងវាជាធ្លាក់ចូលក្នុងផ្ទះរបស់គេដែលពិតប្រាកដឬក៏ចាចាចាបង Charlie Brown ចា OK តុងលេងជំរាបសួរចាណាបងអូនអញ្ចឹងមិនខ្ញុំប្រាប់ខ្ញុំប្រាប់ឲ្យមួយទៀតតោះមួយទៀតឥឡូវនិយាយពីរឿងថាដែលគេថាអូអត់ឲ្យទេអានឹងគឺជាការគៀបសង្កត់អានឹងជាអីមិនមែនទេបងប្អូនមិនមែនជាការគៀបសង្កត់ទេប្រទេសប្រទេសកម្ពុជាខ្ញុំប្រាប់បងប្អូនមួយឥឡូវណាខ្ញុំប្រាប់ថាបងប្អូនបានដឹងថាអ្នកណាក៏ដោយណាអត់មានយោគយល់ទេចាអ្នកដែលធ្វើខុសគឺចាប់កុំថាឡើយអ្នកឯងជាជំនួយការអ្នកឯងផ្កាយ3ផ្កាយ4តើអ្នកឯងក្បត់នឹងប្រទេសជាតិគឺគុកចាអ្នកឯងក្បត់នឹងប្រទេសជាតិអ្នកឯងធ្វើខុសគឺគុកអត់មានរឿងអ្នកឯងអាងខ្សែទេបច្ចុប្បន្ននេះណាអត់មានអត់មានអាងខ្សែទេផ្ដាំទៅដល់អ្នកដែលគិតថាអូនៅស្រុកខ្មែរនឹងតតែខ្សែគេខ្សែអីអូអីអត់ទេណាអ្នកឯងមានសមត្ថភាពគឺធ្វើការបានអ្នកឯងអត់មានសមត្ថភាពអត់មានឱកាសបានធ្វើការទេណាដោយពួកប្រឆាំងរាល់ថ្ងៃនេះកុំគិតថាអ្នកឯងបានធ្វើធំធ្វើអីអ្នកឯងមានសមត្ថភាពសំបីតការចិញ្ចឹមជីវិតអត់បានផងកុំថាឡើយដល់អ្នកឯងទៅធ្វើការមកដល់កិច្ចការប្រទេសជាតិអីធ្វើបានទេណាបើអ្នកឯងចាញ់បោកគេត្រង់បានប៉ុន្តែបើឲ្យកាន់កិច្ចការប្រទេសជាតិមែនគឺធ្វើបានទេពាក្យខ្មែរខ្លះខ្ញុំប្រាប់បងប្អូនមួយពាក្យខ្មែរខ្លះយើងទាំងអត់យល់ផងនិយាយការពិតពាក្យខ្មែរខ្លះយើងទាំងអត់យល់ផងខ្ញុំប្រាប់បងប្អូនខ្ញុំទៅរៀនណាខ្ញុំទៅរៀនវគ្គនយោបាយវគ្គចាខ្ញុំរៀនវគ្គនយោបាយពាក្យខ្លះខ្ញុំអត់ចេះទេណាបងប្អូនណាពាក្យខ្លះខ្ញុំអត់ចេះហ្មងពាក្យពាក្យខ្លះថ្មីរើងពាក្យហ្នឹងពាក្យហ្នឹងនិយាយគ្នាធម្មតាហ្នឹងតែគ្រាន់ពេលខ្លះយើងអត់យល់ហ្មងពាក្យហ្នឹងចាហងចេញហងជំរាបសួរអាកបីជំរាបសួរចាអឺតោះឥឡូវនេះចូលទៅដល់រឿងចារឿងតាក់តងទៅនឹងរឿងអឺគេគេគេនិយាយចាដូចជាអាវិចចាឬក៏ដូចពួកអីចឹងគេនិយាយថាអូតវ៉ាទៅ UN close ទៅអីចឹងទៅសួរថាបើសិនជាថៃមិនគ្រប់ទេបើសិនជាថៃមិនគ្រប់ទេតើប្រទេសកម្ពុជាបានអីមកវិញចាបើសិនជាថៃគេអត់គ្រប់ UN close ហ្នឹងទេដែលខ្មែរយើងបានដាក់ទៅប្តឹងនៅចាតឡាការហ្នឹង UN close ហ្នឹងឯង ចាអាហ្នឹង UNCLOS គឺតាក់ទងនឹងសមុទ្របងប្អូនគឺតាក់ទងទៅនឹងសមុទ្រចា MOU តាក់ទងនឹងព្រំដែនគោកប៉ុន្តែ UNCLOS ហ្នឹងតាក់ទងទៅនឹងតខាងសមុទ្រទេណាបងប្អូនណាលោកពូមុនមិនថាជំរាបសួរចាចាចាបង Charlie Brown អញ្ចឹងមិនន័យថាអញ្ចឹងហើយបានគេថាអត់ទាន់យល់ទេណែនៅក្រុម18ឆ្នាំគឺណែអត់យល់អីដែលជាអីដែលជាគេហៅថានយោបាយចាអត់ទាន់ស្អីជានយោបាយអត់ទាន់អីទេអញ្ចឹងហើយមនុស្សដែលគឺក្រុម18ឆ្នាំភាគច្រើនចាញ់បោកគេបើសិនជាជឿគេលឿនលឿនអីចឹងណាអឺខ្ញុំគ្រាន់តែថាចេះបើសិនជាថៃចាប្រសិនបើថៃអត់ចូលទៅខ្ញុំនិយាយថាបើសិនជាថៃគាត់អត់ចូលទៅ UNCLOS ទេចា UNCLOS ទេបានន័យថាគឺគេក៏មានសិទ្ធិសម្រេចដែរណាគេមានសិទ្ធិសម្រេចហើយបើសិនជាអ្នកដែលអត់បានចូលទៅគឺបានន័យថាអ្នកឯងបាត់បង់នឹងទំនុកចិត្តលើឆាកអន្តរជាតិអ្នកឯងបានបាត់បង់នៅអីដែលអ្នកឯងអត់មានភស្តុតាងអីដើម្បីទៅបង្ហាញគេដើម្បីទៅតវ៉ាគេអីអត់ទេទោះបីជាអ្នកឯងបានន័យថាគេនឹងមិនមានសិទ្ធិសម្រេចថាអូបានថាកម្ពុជាឈ្នះកម្ពុជាឈ្នះក្តីថ្ងៃអត់មកអញ្ចឹងគេគិតថាអូកម្ពុជាឈ្នះក្តីឯងដោយសារអ្នកអត់ទៅអញ្ចឹងនៅពេលដែរអ្នកឯងអត់គ្រប់តាមអីដែលដែលគេហៅថា UNCLOS ឬក៏តុលាការអន្តរជាតិនឹងគាត់ធ្វើការគាត់ធ្វើការទេអញ្ចឹងគឺប្រទេសថៃហ្នឹងខ្ញុំប្រាប់បងប្អូនមួយថាទី1ពិភពលោកគេអត់រកស៊ីជាមួយទេចាបើសិនជា UNCLOS ដែលគេសម្រេចថាកម្ពុជាមានភស្តុតាងគ្រប់គ្រាន់កម្ពុជាឈ្នះក្តីនៅរឿងសមុទ្ររឿងអីអញ្ចឹងណាបើសិនជាថៃអត់ទៅចូលរួមទេឬក៏យើងឆាយថៃអត់គ្រប់ប៉ុន្តែថៃនឹងក្លាយជាប្រទេសមួយដែលត្រូវនៅក្នុងអាស៊ានក៏គេនឹងសម្រេចចិត្តតើមានតំណែងល្អមួយថៃទៀតអត់ហើយពិភពលោកតើគេនឹងតស៊ីជាមួយថៃទៀតអត់គេនិយាយថាបើសិនជាអ្នកឯងមិនគ្រប់ច្បាប់អន្តរជាតិផងតើការរកស៊ីតើតំណាក់តំណងទៅលើប្រទេសផ្សេងៗតើគេទុកចិត្តអ្នកឯងបានប៉ុន្មានណាអញ្ចឹងបើសិនជា UNCLOS បើសិនជាថៃមិនចូលរួមទេណាបើថៃមិនចូលរួមទេបានន័យថាប្រទេសថៃនឹងក្លាយទៅជាប្រទេសមួយដែលឯកោដែលឆាកអន្តរជាតិគេអត់រាប់អានណាបងប្អូនគឺគេអត់រាប់អានខ្ញុំគ្រាន់ប្រាប់បងប្អូនថាអឺបើសិនជាថៃចូលរួមឬក៏អីដល់ក៏ដោយប៉ុន្តែបើសិនជាថៃមិនចូលរួមទេហើយយើងកុំនិយាយថាអូយតែប្តឹងធ្វើអីទោះបីថៃនិយាយថាអូប្រើតបប្រើអីOK អ្នកឯងចង់និយាយពាក្យថាដោយសារប្រទេសអ្នកឯងច្រើនប្រទេសអ្នកឯងជាជនរងគ្រោះអ្នកឯងប៉ុន្តែអ្នកឯងមកធ្វើបាបប្រទេសតូចមួយហើយអ្នកឯងចង់បានធនធានគេចង់បានអីក៏ដោយទោះបីអ្នកឯងអត់គ្រប់ច្បាប់សមុទ្រអីក៏ដោយណាអ្នកឯងគាត់ថាអូបើសិនអ្នកឯងចង់បានធនធានធម្មជាតិនៅសមុទ្ររបស់ខ្មែរតែពិភពលោកគេអត់ហ៊ានទិញរបស់អ្នកឯងទេណាគេអត់ហ៊ានទិញរបស់អ្នកឯងទេចាOK យើងវ៉ាន់ឌីជម្រាបសួរចា Charlie Brown ចាចាបងចាបង Charlie Brown អត់ទេអ្នកដែលជឿអ្នកដែលជឿរាំងស៊ីនឹងសិតតែពួកសេះដាច់សេះតាមហើយសិតតែមនុស្សដែលគិតថាគិតថាអឺលោភលន់ណាអ្នកដែលជឿតាមរាំងស៊ីភាគច្រើនសិតតែជាមនុស្សលោភលន់ណាបងប្អូនសិតតែជាមនុស្សលោភលន់សិតតែជាមនុស្សលោភលន់ដែលគាត់គិតថាអូបើសិនជារាំងស៊ីឈ្នះឆ្នោតឲ្យអ្នកឯងបានធ្វើនេះរាំងស៊ីឈ្នះឆ្នោតអ្នកឯងបានធ្វើនោះអីចឹងណាប៉ុន្តែបើសិនជាបងប្អូនដឹងថាបើបងប្អូនជួបមន្ត្រីបរដ្ឋាភិបាលពេលបច្ចុប្បន្នចាបានបងប្អូនដឹងថាបងប្អូនណាបើអត់ចេះអីទេបងប្អូនចូលគេចុះទេខ្ញុំនិយាយមែនបងប្អូនអត់ចេះអីទេបងប្អូនចូលគេចុះទេហើយមន្ត្រីបប្រទេសកម្ពុជាឥឡូវខ្ញុំប្រាប់ចាក់ខុសវិស័យគេចាចាក់ខុសវិស័យគេការគិតរបស់គេមិនមែនមិនមែនមិនមែនកតុយដៅគេណាខ្ញុំប្រាប់ចាក់កោវិស័យគេគេគិតដល់ណោះចង់50ឆ្នាំទៀតហ៎ណាដូចសម្ដេចហ៊ុនសែនអញ្ចឹងសម្ដេចហ៊ុនសែនហ្នឹងនៅពេលដែលលោកកាន់កាប់ប្រទេសកម្ពុជាដឹកនាំប្រទេសលោកនឹងត្រូវធ្វើម៉េចអភិវឌ្ឍប្រទេសហ្នឹងគោលដៅគឺបងប្អូនគិតមើលសម្ដេចហ៊ុនសែនដឹកនាំប្រទេសលោកមានចក្ខុវិស័យតាំងពីឆ្នាំ1900យើងគិតថាឆ្នាំ80មកចាស់80 81មករហូតប៉ុន្តែចក្ខុវិស័យបងប្អូនណាដឹកនឹងថាតើកូនកម្ពុជាកូនខ្មែរត្រូវដើរទៅណាផ្លូវនេះទៅណាទៅណាទៅណាយ៉ាងហោចណាស់ក៏គាត់ត្រៀមទុក50ឆ្នាំទៀតដែរឃើញអត់ឥឡូវនេះកូនចៅគាត់កូនចៅរបស់មន្ត្រីរបស់រដ្ឋាភិបាលខ្ញុំនិយាយចេះកូនចៅទេវតាម្នាក់ម្នាក់ចប់សិតតែបណ្ឌិតណាកុំនិយាយចេះគ្រប់ភាសាខ្ញុំប្រាប់ណាចេះគ្រប់ភាសាចង់និយាយភាសារុស្ស៊ីរុស្ស៊ីចង់និយាយភាសាចិនណាចិនណាខ្មែរទេប៉ុន្តែភាសាវាចេះដែរកុំចង់ច្រឡំឥឡូវមើលមើលថៃមើលសិនណាមើលថៃតិចមើលថៃនិយាយខ្មែរច្បាស់មួយមើលប៉ុន្តែកូនខ្មែរនិយាយថៃនឹងច្បាស់ចេះណាកូនខ្មែរចង់ដឹងព័ត៌មានថៃទៅមើលថៃទាំងអស់ចាប៉ុន្តែនិយាយថៃទៅវិញយ៉ាងរ៉ាវមើលមើលទៅវិញយ៉ាងរ៉ាវគិតមើលចំណេះដឹងកូនខ្មែរឆ្លាតប៉ុណ្ណាណាក្រុមការដឹកនាំបរដ្ឋាភិបាលតើកូនខ្មែរឆ្លាតប៉ុណ្ណាកុំឯងនឹងស្អីអូរដ្ឋាភិបាលអន់ណាស់រដ្ឋាភិបាលអន់ណាស់ប៉ុន្តែបើសិនជារដ្ឋាភិបាលគេអន់ណាស់ គេមិនមែនដឹកនាំប្រទេសបានឈរជើងប៉ុណ្ណឹងទេបើសិនជាគេអន់ណាមិនមែនមិនអាចនឹងមិនអាចអឺអីគេមេដឹកនាំប្រទេសធំធំមកប្រទេសកម្ពុជាបានទេប្រទេសដែលមានប្រជាជនត្រឹមតែ17លាននាក់ឯងអាចការពារដល់ទៅប្រធានាធិបតីអាមេរិកអាចការពារដល់ប្រធានាធិបតីចិនដែលមានប្រជាជនគេរាប់ពាន់លាននាក់អាចការពារបានណាគួរតែសរសើរទៅណាគួរតែសរសើរទៅហើយគួរតែសរសើរដែលប្រទេសតូចមួយនេះអាចនៅទៅឈរជើងនៅក្នុងអីគេនៅផ្ទះរបស់អឺនៅផ្ទះរបស់មេដឹកនាំប្រទេសបារាំងបានណានិយាយចេះអត់ទេពេលខ្លះខ្ញុំក្នុងនាមខ្ញុំជាខ្មែរតាមពិតខ្ញុំមានមោទនភាពនិយាយមែនហើយខ្ញុំក៏សូមអរគុណដល់ការដឹកនាំរដ្ឋាភិបាលខ្ញុំរាល់ថ្ងៃក៏អរគុណទៅដល់បងប្អូនកងកម្លាំងនៅតាមព្រំដែនសូមជូនពរទាំងអស់គាត់មានសុខភាពល្អទាំងអស់ហើយខ្ញុំសង្ឃឹមថាអឺថៃវានឹងរលាយផុតផុតចាថៃវានឹងអាលំរលាយលឿនលឿនផុតចាហើយខ្ញុំសង្ឃឹមថាឲ្យអ្នកដើរតាមខ្ញុំមកបងប្អូនណាក្នុងនាមខ្ញុំជាខ្មែរមែនប៉ុន្តែខ្ញុំអត់ឲ្យរាំងស៊ីក្រុមរាំងស៊ីស្លាប់លឿននេះទេបងប្អូនអត់ចង់ឲ្យស្លាប់លឿននេះទេឲ្យនៅមើលគេហៅថាមើលភាពវិនាសរបស់ថៃរបស់មេខ្លួនឯងអញ្ចឹងណាចាតើបងប្អូនខ្ញុំអត់មានអីតទៀតទេណាបងប្អូនខ្ញុំមានប៉ុណ្្នឹងទេតាមពិតការឆ្លើយតបរបស់ខ្ញុំគឺចង់ទៅតែសម្ដេចទូសំរងស៊ីឯងបងប្អូនចាសំរងស៊ីអរគុណណាបងប្អូនដែលបានចូលមើលអរគុណបងប្អូនដែលបានចូល comment ឲ្យពេលខ្លះទៀតណាបងប្អូនខ្ញុំសូមគេថាខ្ញុំមិនបានអាន comment អីចឹងណាបងប្អូនចាលពូសានវៀងជំរាបសួរចាដោយសារខ្ញុំមានចៅទៅខ្ញុំកំាប់ពេកចាបងប្អូនដោយសារខ្ញុំលេបថ្នាំនេះអាលេបថ្នាំឈឺដៃផងវាកំាប់ដល់ពេលចឹងទៅឡើងនេះណែចាអ្នកមីងការ៉ូលីនជំរាបសួរចាចាអូខេអរគុណចាឥឡូវចាចាប់ណាបងប្អូនខ្ញុំមិនមានទៀតទេចាតារាចនជំរាបសួរចាអូខេតើបងប្អូនអត់មានទៀតទេអូខេឥឡូវសូមជូនពរបងប្អូនទាំងអស់គ្នាចាជូនពរសុខសប្បាយទាំងអស់គ្នាណាបងប្អូនណាយើងចាំមើលភាពជោគជ័យរបស់កម្ពុជាយើងតើដំណើរដំណើរនៃការគេហៅថាការផ្ដល់វាទៅជាយ៉ាងណាប្រជាហ្វូណនវានឹងទៅជាយ៉ាងណាប្រទេសកម្ពុជាវានឹងទៅជាយ៉ាងណាចាចង់ឲ្យបងប្អូនយើងទាំងអស់គ្នាមានសុខភាពល្អទាំងអស់គ្នាចាចាំមើលទទួលព័ត៌មានល្អៗទាំងអស់គ្នាបងប្អូនអូខេសូមអរគុណសូមជម្រាបលាចាជូនពរសុខសប្បាយទាំងអស់គ្នាបងប្អូន។